បាទជំរាបសួរបងប្អូននៅក្នុងបណ្ដាញសង្គម Facebook បាទហើយថ្ងៃនេះដែរបាទខ្ញុំបានចេញដំណើរទៅប្រទេសកូរ៉េបាទដើម្បីទៅចាប់ក្បាលអាក្មេងពៀដែលនៅកូរ៉េដែលបានប្រមាថមកលើប្រមុខរាជរដ្ឋាភិបាលក៏ដូចជាបានប្រមាថមកលើក្រសួងការពារជាតិហើយថ្ងៃនេះគឺបានចេញទៅកូរ៉េបាទដើម្បីតាមចាប់ក្បាលវាយកមកប្រន្ទាទូទៅតាមផ្លូវច្បាប់និងអាចនឹងបាញ់កំទេចក្បាលវាចោលបើនៅពេលដែលវាហ៊ានតដៃសូមបងប្អូនអរគុណជួយแชร์នៅការ LINE ផ្ទាល់ដើម្បីឲ្យអាក្មេងពៀលថោកទាបនៅកូរ៉េម្នាក់នោះបានឃើញថាអ្វីដែលវាបានប្រមាថមកលើក្រសួងការពារជាតិគឺជាការប្រមាថធ្ងន់ធ្ងរហើយมันអាចលើកលែងបានហើយក៏មិនអាចលើកលែងទោសចំពោះអាក្មេងពៀលដល់ថោកទាបម្នាក់នេះបានដែរសង្ឃឹមថាបងប្អូនទាំងអស់ជួយแชร์ឲ្យបានដឹងថាសម្រាប់អាក្មេងពៀលថោកទាបម្នាក់នេះมันចាំបាច់រហូតទៅដល់លោកឪពុកអ្នកមានគុណទី2ទេសម្រាប់តែខ្ញុំម្នាក់ក៏អាចបាញ់បំបែកសន្ទះក្បាលវាបានដែរបាទដូច្នេះផ្ញើវីដេអូឃ្លីបនេះដល់អាក្មេងពៀលម្នាក់នេះថាมันលើសពី10ថ្ងៃនឹងនាំក្បាលក្មេងពៀលនេះយកមកប្រន់ទាទូទៅតាមផ្លូវច្បាប់សង្ឃឹមថាក្មេងពៀលម្នាក់នេះនឹងទទួលបាននៅការបាញ់បំបែកក្បាលពីខ្ញុំនៅពេលដែលវាហ៊ានតដៃហើយក្នុងរយៈពេល10ថ្ងៃនឹងនាំក្បាលវាមកប្រន់ទាទូទៅតាមផ្លូវច្បាប់ផ្ញើវីដេអូឃ្លីបនេះផ្ញើការ live ផ្ទាល់នេះទៅដល់ពុកម៉ែបងប្អូនទាំងអស់បាទជួយធ្វើយ៉ាងណាឲ្យអាឆ្កែក្មេងតថោកទៀតម្នាក់នេះបានឃើញហើយខ្ញុំបាទនឹងរងចាំវានៅប្រទេសកូរ៉េគ្រប់ពេលវេលាហើយនៅប្រទេសកូរ៉េនេះបើសិនជាអាឆ្កែតថោកទៀតនេះលាក់បំពួនខ្លួនរត់គេចក៏មិនអាចរត់គេចរួចពីសំណាញ់ច្បាប់និងកណ្ដាប់ដៃបានដែរខ្ញុំបានដែរខ្ញុំនឹងតាមចាប់ក្បាលអាក្មេងពៀលម្នាក់នេះយកមកប្រន់ទាទូទៅតាមផ្លូវច្បាប់សង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាជួយឡាយឲ្យអាក្មេងពៀលដល់ថោកទាបម្នាក់នេះបានឃើញថាក្រោយការប្រមាថរបស់ពួកក្រុមគាំទ្របកប្រឆាំងដល់ល្ងីល្ងើណាបាយផ្ទះមិនស៊ីបាទចូលចិត្តស៊ីបាយក្នុងគុកនោះត្រូវបានជាប់គុកជាបដាបដាដូចជាមិស្រីបិសាចនៅថៃយើងបាននាំខ្លួនមកហើយយកទៅដាក់គុកទៅតាមអវ័យដែលវាបានប្រព្រឹត្តនិងអវ័យដែលវាបានធ្វើមកលើបាទតំណាក់ថ្នាក់ដឹកនាំជាទីគោរពបានប្រមាថមកលើរាជរដ្ឋាភិបាលដូច្នេះច្បាប់មិនដែលលើកលែងទោសដល់ជនណាដែលល្ងីល្ងើជនណាដែលបានបំពានទៅលើច្បាប់នោះទេសំបីតែអាតន់ដិតសំរងស៊ីក៏នឹងតទួទួនឹងមកជួបជាប់ពន្ធនាគារនៅថ្ងៃណាមួយជាមិនខានដូច្នេះពួកអាក្រមក្មេងប្រឆាំងគាំទ្រពួកបកប្រឆាំងល្ងីល្ងើនឹងបន្តការជាប់គុកទាំងអស់មិនឲ្យរួចខ្លួនម្នាក់ទេបាទសូមអរគុណ។